អំពុំេងហើយចាហើយអំពុំេងមានណាកញូអត់ផាយផាយកញូផាយហើយអំពុំេងមានណាកូនកញូម៉ាក់ម៉ាក់អត់ហើយអំពុំេងមានណាកញូអត់អំពុំេងបានណឹកថាណឹកទៅវាយទៅអៀនច្រាច់អាចវាណៃទេអំពុំេងមានណាកូនកញូម៉ាក់អត់អំពុំេងប្រាប់ម៉ាក់ម៉ាក់ត្រង់ទៅថាអំពុំេងនៅកញូហើយអំពុំេងតាមបាច់ទៅអៀនត្មាច់អីទៅអំពុំេងនៅកញូអត់ចាញ់នឹកនៅណឹងអត់ចាអំពុំេងអូយហើយអំពុំេងនៅកញូបានណាមើហើយអំពុំេងកូនខ្ញុំកាយវិការខ្លួនឯងថាខ្ញុំនឹងចាប់កូនអាកាយវិការថតខ្ញុំប្រាប់បងប្អូនទាំងគ្នាថាកូនខ្ញុំកាយវិការគឺ9កូនខ្ញុំចេះថតស្ទាយគ្រប់ម៉ាក់ទាំងអស់ខ្ញុំអត់បានរៀបគាត់ទេគឺគាត់រៀបខ្លួនឯងឥឡូវកញ្ញូមានអំពុំេងចោតម៉ាក់ថាកញ្ញូថាម៉ាក់ហ្នឹងចាប់កញ្ញូឲ្យកាយវិការចុយចុយមិនស្រីចាស់ហ្នឹងអីចឹងចុយមិនស្រីចាស់ហ្នឹងធ្វើដល់ម្លឹងហ៎មិនបាត់ស្រីចាស់ហ្នឹងមិនបានត្រូវជាបោកខ្លួនបោកប្រាំធ្វើដូចអូយអញហើយអញក្បាលចុយមិនទៅជាអញ្ចឹងទៅមនុស្សចាស់ទៅចាស់ខ្លួនចូលសាលាចូលអីទៅនិយាយធ្វើអញ្ចឹងទៅណូអត់អើយសិតែនណាអានសិតែនខុបមកកន្លែងមានកដោឲ្យម៉ាអត់ទេសិតែនខុបមកកន្លែងមានកដោឲ្យម៉ាសិតែនមានកដោឲ្យម៉ាអត់សិតែនតែតែណាយមានកដោយមកអត់ក៏លឹងមកសួរឲ្យកូនលឹងមកម៉ាក់យើងសួរឲ្យកូនតែនម៉ាក់សួរអូនសិតែណាយជួយមិនទៅអញ្ចឹងវិញអើចុះមិនថៃមកកុំកូនអ៊ីសរអ៊ីសរធ្វើស្អីចឹងជីឡានទេនេះអ៊ំមិនឃើញមនុស្សចាស់ចឹងឯងអ៊ំមិនឃើញហ៎ជីឡានមកគ្នាទេនេះហត់ទេជួយមិនទៅអញ្ចឹងវិញណូអូយអត់ទេណាអូយកុំចុះចៃចុយម៉ាយអើយចុយម៉ាយអើយថៃយ៉ាពីបោមកទៅមកទៅវិញហើយធ្វើស្អីម៉ែកុំស្អីប្អូនហាឥឡូវនិយាយមកមិញកុំស្អីប្អូនតើទួលកំហុសសុំទោសប្អូនភ្លាមតើទួលកំហុសសុំទោសប្អូនអត់មានវីជួយឯងអត់មានវីជួយវាយទាំងវីជួយយកពេញនឹងលើហ៎ហាទទួលកំហុសទទួលកំហុសសុំទោសប្អូនទទួលកំហុសមកសុំទោសប្អូនមកសុំទោសញូឃើញហ៎បងអូនឃើញហ៎វាហៅវីអីប៉ូអឺជួយជួយអូយវីប៉ូវីកែកាប្តីហើយគេមិនបានមកដេកអោបយើងទៀតទេគេអោបប្តីគេនោះយើងនឹងស្អីអូយកូនកញ្ញូម៉េចកូនម៉ែអូយម៉ាក់អាឡៃថាអោចេះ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 គប់កោកោមកចំកញ្ញូកូនម៉ាពីចំកញ្ញូកូនម៉ាម៉ាក់ម៉ាក់មកជួយកូនតាញោកចេះចេះនឹងចាំមើចេះចេះនឹងចេះចេះនឹងគុំកញ្ញូកិនម៉ាចេះចេះនឹងអូយណាកណាអូយញោកបាត់មាត់ចឹងឃើញហ៎បាត់មាត់បាត់មាត់ចឹងញូបាត់មាត់អើញូអើបើកកោតេតេញូញូអើបើកកោតេតេញូហិចបោះតេតេញូព្រោះតេតេគេឈប់ម៉ែម៉ៃគេឈប់បើអើញូតេតេគេឈប់បើអើទៅតេតេគេបើអើញូមកបាក់បើបោះតេតេណាតាមតណើហ្មងអើញូអត់ទេបើវិញឥឡូវជជែកឈប់បើហើយអាយដល់ខ្ញុំខូចមិញឃើញហ៎ហាអូនងេចមិញឃើញអត់ប្រហែលកំប៉ុងកូកូមិញហ
ងាកមិញឃើញតេឃើញតេនតេនខ្ជូតនឹងគូឲ្យស្រឡាញ់ខ្លាំងណាស់នៅក្រៅនឹងហើយមិញនឹងផៅកំប៉ុងកូកូរបស់គេនោះនោះនេះកុំតបជាប់នឹងកំអីនេះប្អូននេះនេះនេះប្រប៉ុនចៃតំញាស់ថ្ងៃមុនទៅមួយខែកន្លះនេះនេះនេះប្រប៉ុនជីងចក់ទុំលើជីងជាំងឆ្មាឆេត្រៃអាំងតែមកលោតាមទូតនេះនេះចែចៃហ្នឹងអាងក៏អីចែចៃហ្នឹងអាងក៏អីចែចែធ្វើបាបគុណកញ្ញូម៉ាគុណកញ្ញូម៉ាឡើងឡើងទៅលួចលួតហ្នឹងឡើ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 ងនេះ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 មកជើងមកជើងមកជើងវិញស្រីជើងអ៊ំមិញមកជើងមកជើងកញ្ញូវិញខ្ទុយកញ្ញូអើយយើងអត់មឹមទេណាមិញម៉ាក់ដើមមឹមយើងអត់មឹមទេអញ្ចឹងអញ្ចឹងកន្លែងចង់ប្តឹងប៉ាប្តឹងហៅប៉ាមកអញ្ចឹងហៅប៉ាមកប្រាប់មកថាម៉ាក់ធ្វើម៉េចដាក់អូនតើហៅប៉ាមកអញ្ចឹងហៅប៉ាយើងមកតើតើយើងអាងអីកញ្ញូហាយើងអាងអីកញ្ញូហាយើងអាងអីញូអងញូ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 កូនម៉ាអាងអីញូអត់មានក្មេងមកគាត់បងណាយីសែកតែយើងទៀតយីយីសែកតែយើងទៀតអត់មានក្មេងមកគាត់បងណាញូកូនញូអើយអីហែហែគ្នានមើមណាស់ម៉ាក់ម៉ាក់អើយហែតិចតិចចាំមើលមកអញ្ចឹងកូនកូនឯងកុំកុំថូចតាក់ម៉ាក់មុនញូអូខេញូញូអើយញូញូអើយញូញូអើយតើឲ្យបងអូនទៅមើលទីធ្លានៅខាងក្រៅបន្តិចបងឲ្យបងនេះមកតិចមកអូនឲ្យអូនពុំមិញមើលទីធ្លានៅខាងក្រៅទេសភាពនៅខាងក្រៅបងយ៉ាមកអូនកើតអីឲ្យមានកើតអីទេអូននេះសារអឺហ្វីទ័រនេះវាចឹងអូនវ៉ាវវ៉ាវអូយអ្នកក្រៅឡាយជាប់តារាលេខបងទីតាំងអ្នកក្រៅឡាយជាប់តារាលេខបងទីតាំងអុយអូនចេញទៅបានទេចេញទៅបានទេអត់អីទេចេញបានដឹងទៅអឺសអើយទូរស័ព្ទចាក់ទូរស័ព្ទចាក់បើជើងចាក់ទៅអ្ហាស្អែកត្រៀមចុយដាក់ធំបាសំតោះអូស្អែកចុយដាក់ធំបាដាក់ទៀតឲ្យត្រឡងត្រឡងវិញឡាយងស្អែកចុយដាក់ធំបាបងអូនស្អាតទេអឺបងខ្ញុំចង់បញ្ជាក់ថានេះគឺមិត្តភក្តិខ្ញុំគាត់អ្នកដឹកគបការហ៎ពិសីគាត់ខាងដឹកគបការដល់ពេលអញ្ចឹងតាទៅមិត្តភក្តិបងអូនហើយនេះគាត់លេងមកចាស់ដៃហ្មងនេះបងអូនឯងចង់ដែលថាមានវិធីមង្គលការមានអីគឺអាចនេះគាត់បានណាបងអូនណាគឺអាចថាតំណតំណងមិត្តភក្តិខ្ញុំបានដោយសារតែគាត់ខាងដឹកគបការខាងអីអញ្ចឹងបងអូនគឺគាត់ដឹកគបមកតហឹងហ្មងនេះសាហាវមែនតើសំណប់ចិត្តអើយនេះស្អាតសាហាវមែនតើណាបងអូននេះឃើញហើយបងអូនស្អាតដែរវិញខ្ញុំនិយាយមែនអត់នេះអត់តាន់បើកភ្លើងបីគ្រប់គ្រាន់មកបើកភ្លើងគ្រប់គ្រាន់ទៅបងអូនស្អាតសាហាវនេះចង់ទៅគ្រូបងយ៉ាដែរមកមកអូនម៉ាមីមិនដែរជិះកណិញកណាញ់អីទេមកមកដកណាមួយចេញអូនម៉ាមីចូលម្ដងម៉ាមីចូលព្រុសម្ដងយើងដូរគ្នាព្រុសគេដល់ណាស់ឯទីពេលណាទៅឈើទៅគេឈើឈើហេឡូសំណុំជិតហេឡូហារតីហេឡូហារតីតោះអញ្ចឹងបងអូនបញ្ជាក់ណាបងអូនមានបញ្ហាស្បែកមុខមុនជាប់ស្នាមអាចរុយសាយក្រហមមុខក្រហមមុខខ្មៅមុខខ្មួតដកក្រោមភ្នែកបងអូនដែលមុខជាប់ខ្លាំងដាក់ថាមុខជាប់មុខជាប់មុខជាប់ចាសបូកក៏សក់តែមកឈុតថៃមកឈុតថៃបើកក់លើកទីបាត់ពេញចិត្តដូរយលុយវិញមកមីងាយត្រង់ចឹងបងប៉ុណ្ណាហើយបងអូនបញ្ជាក់មួយទៀតបងណាប់អូនណាប់ដែលមានបញ្ហាមុនខ្លាំងជាប់ខ្លាំងអាចរុយសាយក្រហមមុខក្រហមមានដាក់ថាមានមានមកមីប្រម៉ូសិនជូនចំនួន20នាក់20នាក់ហ្នឹងមានឯសែត VIP ប្រូសែត VIP ហ្នឹងគឺចង់និយាយថាលាយជាមួយម្សៅ collagen ចា
សាយពីអីហ្នឹងគឺលេងមិនសាខលចិនក៏ដូចបីតែជាស្បែកមុខពណ៌ស្បែកមុខជនួយស្បែកមុខខ្លាំងសម្រាប់អ្នកដែលមានមុនខ្លាំងជាប់ខ្លាំងអាចរុយទៅសាយក្ហមមុខក្ហមឯងចាមុខមុនមុខជាប់មុខស្នាមមុខស្ងួតចាគឺប្រើបានទាំងអស់ជាពពួកលេសុត 100% អត់មានចកាត់ច្បោកឯងជោគបងអូនដែលមានបញ្ហាមុនខ្លាំងជាប់ខ្លាំងតលាក់លេខក៏បានឆាត់លេខយប់ភ័យក៏បានដែរលេខយប់មួយលេខថ្ងៃមួយសរុបខលចិនដាក់លេខផ្ជាប់ជាមួយទីតាំងក្នុងកន្លែងថែមលេខយប់ហើយខ្ញុំឲ្យ4ពីលើទៀតតែខ្ញុំសូមបញ្ជាក់ឲ្យប្រាប់ឯណាហើយបងអូនអត់មានញ៉ាំទេពេលថែមច្រើនហ្នឹងហើយទៀតទៀតខ្ញុំអត់ឲ្យទេណាប់ចិត្តណាចាថែមលេខយប់ហើយ4